ចាសួស្តីបងប្អូនទាំងអស់គ្នាព្រមទាំងអស់លោកលោកស្រីប្រិយមិត្តជាទីគោរពស្រឡាញ់រាប់អានមេត្រីចាសូមមេត្តាជួយបំពេញបំណងសេចក្តីសុបិនរបស់នាងខ្ញុំផងណាចា នៅតែបន្តិចទៀតទេចា បានដល់គោលដៅហើយចាថាសូមពឹងលើអស់លោកលោកស្រី ប្រិយមិត្តជាទីគោរពស្រឡាញ់រាប់អានហើយណាចា Channel សាន់សំនៀងនិងអឺមសូមអរគុណដើម្បីចង់ឃើញនៅអឺមការពិតនៃសមត្ថភាពនារីដែលមានវ័យជ្រេទៅហើយតើអាចសម្រេចបំណងដ៏ខ្ពង់ខ្ពស់នេះបានឬអត់ គឺពឹងលើសមត្ថភាពរបស់អស់លោកលោកស្រីនិងសន្តានចិត្តសប្បុរសធម៌ចា សង្ឃឹមជានិច្ចថានឹងអឺមមិនអូសរំលងនឹងអឺបោះបង់នៅការអង្វរកររបស់នាងខ្ញុំឡើយសូមអរគុណទុកជាមុនចា។